ត្តដំរីសជាវត្តចំណាស់មួយសាងសង់នៅសម័យលោកម្ចាស់កថាធនឈុំនាគ្រាដែលបាត់ដំបងជំនោះសៀមសពថ្ងៃសម័យទំនើបបច្ចុប្បន្នឈ្មោះនិងប្រវត្តិពិតរបស់វត្តដំរីសមានការកត់ត្រានិងយល់ឃើញផ្លាច់ផ្លាច់គ្នាសូម្បីតែឈ្មោះម្ចាស់ដើមបុណ្យសាងសង់វត្តនេះក៏មានការយល់ឃើញមិនដូចគ្នាដែរឯកសារខ្លះបានកត់ត្រាថាវត្តដំរីសសាងសង់ដោយលោកជំទាវអ៊ីងជាប្រពន្ធម្នាក់នៅក្នុងចំណោមភរិយារាប់សិបនាក់របស់លោកម្ចាស់ក៏ប៉ុន្តែសាច់ញាតិខ្សែស្រឡាយនៃពូជពងអភ័យវង្សបានបញ្ជាក់ថាបិតារបស់លោកជំទាវអ៊ីងទៅវិញទេដែលជាអ្នកផ្ដួចផ្ដើមសាងសង់វត្តដំរីសនោះគឺលោកព្រះឃ្លាំងម៉ៅដែលជាអ្នកសាងសង់វិហារនេះដើម្បីលាបំណន់ឲ្យបុត្រីដែលឈឺចិត្តនឹងប្តីមានប្រពន្ធច្រើនរហូតដល់ធ្លាក់ខ្លួនឈឺធ្ងន់លោកព្រះឃ្លាំងម៉ៅមានមុខនីតិជារដ្ឋមន្ត្រីមើលការខុសត្រូវខាងសេដ្ឋកិច្ចនិងទ្រព្យសម្បត្តិរបស់លោកម្ចាស់ឈុំលោកម្ចាស់ឈុំជាខ្សែស្រឡាយចំនួនទី10នៃវងត្រកូលអភ័យវងស្ដេចត្រាញ់បាត់ដំបងដែលកាន់កាប់ក្តោបក្តាប់អំណាចនៅបាត់ដំបងរហូតដល់ឆ្នាំ1907ព្រឹទ្ធាចារ្យលុចឆាន់ឆៃឬឆាន់ឆៃអភ័យវងមានជំនុំអាយុជាង80ឆ្នាំសពថ្ងៃនៅក្រុងប៉ារីបានរៀបរាប់ដំណាលពីបុព្វហេតុនៃការសាងសង់វត្តដំរីសនេះលោកចាស់ឈុំនឹងក៏តាំងលោកសៃអ៊ីងនឹងជាប្រពន្ធធំអ្នកដល់ក្រោយមកលោកម្ចាស់ក៏ចេះតែមានប្រពន្ធតទៀតទៅលោកសៃអ៊ីងនឹងខ្វល់ចិត្តហើយចេះពាក្យចាក់រុកអីឆ្លោះជាលេខច្រើននៃការចំណាយឯច្រើនចឹងទៅលោកក៏ទៅច្រឡប់ឡប់ឈួតនឹងទៅហើយអ្នកបរិវារនឹងប្រាប់ថាលោកត្រូវអំពើពួកប្រពន្ធពន់ចុងត្រូវអំពើទាំងអំពើរឿងអីទេហើយឲ្យទៅលឺស្គូស្កាយលូស្រែកស្រែកចឹងទៅណាហើយឲ្យគេវាយគេស្លាប់ឆ្កែអស់មកបាត់ត្បងនឹងមិនឲ្យមានឆ្កែទេហើយខ្លាចញាក់អញ្ចឹងទៅញាក់ទៅទើបអញ្ចឹងទៅណាឲ្យទៅស្អីតិចទៅគឺមិនស្រួលទេហើយលោកតាប្រក្លាំងម៉ៅនេះជាពុកលោកក៏ទៅវត្តកណ្ដឹងទៅបន់ព្រះលោកព្រះអង្គខ្មៅនៅវត្តកណ្ដឹងនឹងបើថាព្រះអង្គខ្មៅនឹងជួយទៅឲ្យកូនស្រីរបស់ខ្លួនឯងនៅលោកស្រីអ៊ីនឹងបានជាលោកតាប្រក្លាំងម៉ៅនឹងសាងពហិរនឹងសាងវត្តមួយថ្វាយព្រះរតនត្រ័យលោកស្រីអ៊ីបានជាមែនដែលជាមែនលោកតាប្រក្លាំងម៉ៅនេះជាពុកជាអ្នកកសាងវត្តដំរីសមិនមែនដោយ Facebook គេថាតែលោកស្រីអ៊ីងកសាងទេលោកតាមកសាងសង់នឹងពីពេលដែលទៅបន់ព្រះអង្គនៅវត្តកណ្ដឹងហើយដល់កូនស្រីជាពេលនឹងលោកចាក់សង់រវាងដូចឆ្នាំ1895និង1900ជំទាវអ៊ីងបានជួយទ្រទ្រង់បូជាយ៉ាងច្រើននៅវត្តដំរីសក្រោយពេលលោកស្រីធ្វើមរណកាលទៅគេបានយកធាតុរបស់លោកជំទាវទាំងពីរអ្នកបងប្អូនយកទៅតម្កល់នៅវត្តដំរីសលោកលុចឆាន់ឆៃបានថ្លែងឲ្យដឹងបន្ថែមថាឈ្មោះពិតរបស់លោកជំទាវអ៊ីងគឺមិនមែនអឹងឡើយលោកស្រីអ៊ីងជាប្រពន្ធលោកចាស់នឹងជាកូនស្រីលោកតាម៉ៅនឹងលោកបានទៅសាងពហិរនៅវត្តកណ្ដឹងពីស្នាដៃរបស់លោកដូចជាស្នាដៃទាំងពីរខុសគ្នាមួយជារបស់ឪពុកមួយជារបស់កូនដល់ពេលលោកសាងហើយនឹងប៉ិនដល់ពេលធ្វើបន្ទទានអីលោកមិនសូវទៅវត្តកណ្ដឹងនោះទេព្រោះឆ្ងាយលោកក៏មកធ្វើបន់ធ្វើទៀតឯនឹងវត្តដំរីសហ្នឹងទាំងអស់គ្នាក៏ឃើញលោកចោលឡើងទៅគេថាលោកហ្នឹងជាអ្នកសាងវត្តដំរីសមិនមែនទេក្រោយមកលោកស្រីអ៊ីងលោកស្លាប់ទៅពូនស្រីលោកស្រីអ៊ីងលោកស្រីអ៊ីងមានពូនស្រីមួយឈ្មោះលោកទៅស្រីអ៊ូចលោកយាយអ៊ូចហើយលោកស្រីអ៊ូចទៅក៏ស្លាប់ទៅធៀបក៏គេបញ្ចុះនៅក្នុងចេតិយធំនៅវត្តដំរីសហ្នឹងចេតិយនេះនៅខាងត្បូងពហិរវត្តដំរីសហ្នឹងចេតិយធំហ្នឹងចេតិយរបស់លោកយាយអ៊ូចធៀបលោកស្រីអ៊ីង
ីបចោះនៅក្នុងឋានរបស់ព្រះនឹងគាត់ក្រៅបុស្បុកនៅក្នុងពហិយបុស្បុកនៅក្នុងពហិយវត្តបៃសនឹងចំពោះខ្មែរអ្នកស្រុកបាត់ដំបងខ្លះដែលជឿជាក់លើរឿងផ្លូវក្នុងឬផ្លូវងងឹតឬក៏ជំនឿអរូបីងប់ងល់ទៅនឹងមន្តអាគមអំពើអំពាន់គឺគេយល់ថាវត្តនេះមានអ្វីដែលអាចនឹងស័ក្តិសិទ្ធិទោះថាពីដើមឡើយមានលោកសង្ឃចេះមន្តអាគមគាថាអមអាមគង់នៅវត្តនេះហើយលោកចេះមើលទូទាយស្ដោះផ្លុំនិងព្យាបាលរោគផងរឿងអបិយជំនឿនេះក៏មានតាក់ទងទៅនឹងទំនាយរបស់លោកជំទាវអ៊ីងដែលថានរណាដែលហ៊ានធ្វើឲ្យប៉ះពាល់ខូចខាតទៅដល់វត្តនេះគឺនឹងត្រូវរងបណ្ដាសារបស់លោកស្រីអ៊ីងលោកស្រីអ៊ីងលោកចេះតែខឹងចេះនៅតែមានខឹងនឹងតាមចាស់ចាស់ជាយើងថាណថាក៏ដោយណាឲ្យតែមានហ៊ានប៉ះពាល់វត្តបីសល់នឹងក្រៅពីគ្រួសាររបស់លោកម្ចាស់និងគ្រួសាររបស់អញណាឲ្យវេលាលាយតែហ៊ានមកប៉ះពាល់វត្តបីសល់នឹងអត់បានសុខទេដល់ក្រៅមកមែនដល់សម័យក្រៅមកផុតពីសម័យបារាំងអេស៊ូបួនមកពហិយនឹងក៏ចាប់ចាស់ជាពិសេសនៅកំពូលពហិយវត្តបីសល់នឹងវាអាកំពូលបដាហ្នឹងពីដើមកំពូលនឹងមិនមែនជាតង្កសីអីជាដែកអីអញ្ចឹងទេពីដើមជាឈើឈើឆាត់អឡណាតែឈើមិនបានយូរវាចាប់ពុកហើយក្បឿងនឹងទៀតក៏ជាក្បឿងកាក្បឿងស្កាលីងហ្នឹងក៏ចាប់ដោយតាមវាខ្មៅអញ្ចឹងទៅគោគណៈកម្មការវត្តសម័យហ្នឹងនៅក្រោមព្រះវិន័យធរដុលលោកអ៊ំដុលទៅអ៊ំបលតាលោកអ៊ំដុលលោកក៏ប្រជុំអីអញ្ចឹងទៅគេរឿងអ្នកជួចជុលគេរឿងណាគេរឿងលោកតាខឹមវ៉ាន់ផ្ទះគាត់នៅផ្លូវលេខ2កន្លះនៅចិត្តទីលោកតានៅស្រែខែចាស់ប្រពន្ធគាត់ឈ្មោះយេស៊ូវឲ្យធ្វើជាប្រធានវិរិយចំចាត់ចែងធ្វើកំពូលនឹងជាថ្មីគាត់ក៏ថាដើម្បីកុំឲ្យកំពូលនឹងវាខូចខាតឲ្យយកដូចបង្កសៃនឹងកាត់កាត់ដាក់ដាក់តែអញ្ចឹងទៅហើយជាពិសេសឲ្យយកកំបោសហ្នឹងទៅលាបលើក្បឿងទាំងអស់ហ្នឹងពេលហ្នឹងបាត់ដើម្បីសដំបូងទៅជាសកំបោសអញ្ចឹងទៅហើយកំពូលនឹងទៅទៅជាកំពូលដែរអញ្ចឹងទៅអ្នកបាត់ដំបងគេមិនស្បាយចិត្តហើយពេលហ្នឹងក៏ចាប់មានការជ្រោះគ្នាហើយដល់ក្រោយមកអ្នកលោកតាវ៉ាន់នេះដល់ក្រោយមកណាសពទៅទៅជាឈួតជុះសក់ប្រពន្ធគាត់ប្រើមកទៀតគាត់ទៅទៅជាខ្វាក់ខ្វាក់ហើយគាត់ទៅធ្វើអីអត់កើតទេដល់ក្រោយមកគាត់ស្លាប់ទៅទៀតថ្លែងពីការហៅឈ្មោះវត្តដំរីសវិញហាត់អ្វីបានជាអ្នកស្រុកទូទៅច្រើនហៅឈ្មោះនេះថាវត្តដំរីសលោកលោកឆាន់ឆាយថាមានដំណើរពិតវែងឆ្ងាយពាក់ព័ន្ធទៅនឹងរឿងយកដំរីជាសួយសារអាកោព្រឹទ្ធាចារ្យលោកឆាន់ឆាយប្រសូតនៅក្រុងបាងកកហើយបានចងចាំរឿងរ៉ាវក្នុងគ្រួសារតាមរយៈជីដូននិងចាស់ទុំនៃវងត្រកូលអភ័យវងរបស់លោកបានយ៉ាងច្រើនលោកបានរំលឹកពីប្រវត្តិដើមថាចៅហ្វាយខេត្តពោធិ៍សាត់ចាប់បានដំរីសមួយហើយយកទៅថ្វាយប្រចៅសៀមពេលធ្វើដំណើរមកដល់ខេត្តបាត់ដំបងក៏ឈប់សម្រាករកបាយទឹកសិននិងឲ្យដំរីសបានសម្រាកនៅទីលានរោងដំរីទើបទីលានរោងដំរីនេះហើយដែលគេហៅថាដំរីសដំរីសជាប់រហូតមកតាំងពីសម័យរាជការទី2នៃប្រទេសថៃនឹងកាលនឹងដូចសម័យលោកជីវៈប៉ែនកូនជីវៈប៉ែនដល់ក្រោយមកជីវៈប៉ែនមកជីវៈរស់សម័យនឹងខាងខេត្តពោធិ៍សាត់ឯនោះពញាស៊ូគេលោកគាត់នៅពោធិ៍សាត់តាក់បានដំរីសមួយក្បាលតាមធម្មតាកាលណាពីវាយខេត្តណាមួយឬកន្លែងណាមួយគេតាក់ដំរីសបានគេត្រូវទៅយកទៅថ្វាយស្ដេចក្នុងវាំងពញាស៊ូគេលោកនឹងបញ្ជូនសារទៅខេត្តបាត់ដំបងសូមថាឥឡូវថាខេត្តបាត់ដំបងអាចថាបើផ្ញើដំរីនឹងមកអាចបញ្ជូនទៅថ្វាយលួងសៀមនៅក្រុងបកកបានដែរឬទេកាលនឹងជាវេប៉ែននឹងជាវេរស់ក៏ថាទៅបានអត់ដីទេប៉ិនកាលណាមកដល់បាត់ដំបង
គាត់ថាដើរមកទៅពីពោធិ៍សាត់មកមកឡាបាត់ក្បងទៅឈប់នៅបាត់ក្បងសិនហើយកន្លែងវត្តទម្រៃសោរាល់ថ្ងៃហ្នឹងជាទីលានខាងមុខពហិរាល់ថ្ងៃហ្នឹងទីលានហ្នឹងបើយើងទៅមើលនៅបាត់ក្បងរាល់ថ្ងៃនេះវានៅក្រោយសារមន្ទីរខេត្តបាត់ក្បងក្រៅសារមន្ទីរនឹងក្រៅយ៉ាងពីដើមវាជាមន្ទីរស្នាក់ការរបស់សង្គមរាជនិយមហើយអ្នកដែលធ្វើការដំបូងបំផុតនៅមន្ទីរហ្នឹងគឺឪពុករបស់លោកតានេះគាត់លោកតាលុយដាក់កន្លែងហ្នឹងវាស្លាប់តម្រៃសងហ្នឹងមកដល់បាត់ដំបងហ្នឹងហើយក៏យកទៅទុកនៅកន្លែងហ្នឹងឲ្យតម្រៃហ្នឹងសម្រាប់ហើយប្រហែលថ្ងៃហើយបានបញ្ជូនទៅបន្តទៅទៀតបញ្ជូនពីបាត់ដំបងទៅអរញ្ញពីអរញ្ញទៅស្រះកែវពីស្រះកែវទៅបជិនហើយបានតទៅទៀតរហូតដល់បង្កកលួងសៀមព្រះអង្គបានទទួលតម្រៃនឹងហើយព្រះអង្គឲ្យឈ្មោះតម្រៃនឹងឈ្មោះថាស្វេតកញ្ចោសសអេជើងវោស្វេតហើយនឹងកញ្ចោកញោជើងចោនឹងរវត្តតម្រៃសជាឈ្មោះដែលប្រជាជនសាមញ្ញនិងពុទ្ធបរិស័ទជាទូទៅហៅតាមការនិយមនិងហៅតាមភាពងាយស្រួលរបស់ខ្លួនតែឈ្មោះពិតគឺវាវែងឆ្ងាយបន្តិចព្រឹទ្ធាចារ្យលោកឆាន់ឆៃបានដំណាលពីឈ្មោះដើមរបស់វត្តនេះដែលវត្តនឹងឈ្មោះមែនតើឈ្មោះតាមលក្ខណៈដែលត្រឹមទៅនេះណាវត្តទេវរាជកញ្ចោជ័យទេវរាជកញ្ចោជ័យគឺថាតាំងពីលោកតាខ្លឹងម៉ៅនឹងធ្វើនឹងហើយពេលដែលតាប្រជាសមាចាប់ទាំងពីពេលនឹងគេហៅវត្តទេវរាជកញ្ចោជ័យប៉ុន្តែអ្នកស្រុកមិនហៅទេគេហៅតែវត្តប្របីសល់ប្របីសល់ប៉ុណ្្នឹងលោកដល់ឡើងនោះចាត់អីវាស្រួលស្រួលហៅវត្តដំរីសត្រូវជួសជុលជាច្រើនដងមកហើយឆ្លងកាត់សង្គ្រាមក៏ច្រើនចំនួនដែរហើយទំនងជាអាចនឹងមានការខូចខាតបាត់បង់ទម្រង់ដើមខ្លះក៏ប៉ុន្តែចម្លាក់ផុសនិងក្បាច់រចនានៅក្នុងវត្តដំរីសនេះគឺនៅតែមានសម្រស់យ៉ាងល្អប្លែកដែលអាចទាក់ទាញភ្ញៀវទេសចរខាងសាសនានិងទាក់ចិត្តអ្នកស្រាវជ្រាវខ្មែរនិងបរទេសជាច្រើនឲ្យមកសិក្សាពីប្រវត្តិគំនូរនិងចម្លាក់នៅវត្តដំរីសមនុស្សខ្មែរដែលបានទៅទស្សនាទីធ្លាវត្តនិងបានទៅដល់វិហារវត្តដំរីសគង់នឹងលើកសរសើរពីរចនាបថមិនលែងឡើយ។